ជាជំងឺដែលមិនផ្ដល់រោគសញ្ញាអ្វីគួរឲ្យចាប់អារម្មណ៍មុនដល់ដំណាក់កាលធ្ងន់ធ្ងរទេហើយដូច្នេះហើយបានជាគ្រូពេទ្យនិងរូបអ្នកជំងឺផ្ទាល់ធ្វើការព្យាបាលនិងទៅព្យាបាលជំងឺដ៏ស្មុគស្មាញមួយក្រុមនេះច្រើនតែចង់ហួសពេលបន្តិច តាមការពិតប្រសិនបើគេអាចយកចិត្តទុកដាក់មើលថែជំងឺនេះតាំងពីដំបូងឬក៏ភ្លាមៗពីនិត្យព្យាបាលឲ្យចំទិសដៅនិងចំប្រភេទជំងឺនោះគេនឹងអាចកាត់បន្ថយឬក៏បញ្ឈប់បានទាំងស្រុងការវិវត្តនៃជំងឺតែម្ដងមនុស្សស្រីមនុស្សប្រុសចាស់ក្មេងជនណាក៏អាចរងគ្រោះកើតជំងឺដំរងនោមដែរមានជំងឺច្រើនណាស់ដែលកើតនៅនឹងដំរងនោមឬក៏ធ្វើឲ្យដំរងនោមខូច ជំងឺនោះខ្លះបង្កមកពីការបង្កโรคមានមីក្រូបជំងឺខ្លះទៀតបណ្ដាលមកពីប្រព័ន្ធការពារខ្លួនមានដំណើរការខុសប្រក្រតីដោយប្រការណាមួយដោយភ្លាមៗជាហេតុធ្វើឲ្យដំរងនោមរងគ្រោះជួនកាលទៀតគឺបណ្ដាលមកពីដំរងនោមខ្លួនឯងបានស្រូបសារធាតុពុលមានជាអាចសារធាតុពុលនៅក្នុងថ្នាំ ជំងឺដែលប៉ះពាល់សរសៃឈាមមានជាអាចឡើងឈាមទឹកនោមផ្អែមក៏អាចបំផ្លាញដំរងនោមដែរ ការបំផ្លាញដំរងនោមគឺតាមរយៈការបង្កផលប៉ះពាល់បន្តិចម្ដងៗទៅលើចំណែកណាមួយនៃដំរងនោមដែលជាអ្នកច្រោះឈាមដំរងនោមក៏លែងបំពេញតួនាទីបានត្រឹមត្រូវមិនអាចដំណើរការបានដោយពេញលេញនៅប្រទេសបារាំងករណីដំរងនោមធ្លាក់ក្នុងសភាពធ្ងន់ធ្ងរខ្លាំងព្រោះមានដាំហេតុកាត់ជំងឺទឹកនោមផ្អែមនិងឡើងឈាមបានក្លាយទៅជាបុព្វហេតុចម្បងជំរុញឲ្យមានការព្យាបាលដោយលាងឈាមជាលីស ជាចុងក្រោយគ្រប់ដំរងនោមរបស់គ្រប់មនុស្សមិនថាស្បែកសស្បែកខ្មៅស្បែកលឿងស្រីឬប្រុសទេតែងតែចាស់ទ្រុឌទ្រោមទៅតាមវ័យចាប់ពីអាយុ60ឆ្នាំឡើងទៅសមត្ថភាពរបស់ដំរងនោមធ្លាក់ចុះ10%ជារៀងរាល់10ឆ្នាំម្ដងយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជាបណ្ឌិតសាស្ត្រាចារ្យ អ្នកមានហើយជំងឺដំរងនោមគឺជាឃាតកករបស់ឆ្នាំខុសពីជំងឺផ្សេងទៀតដំរងនោមអាចសំងំពីវត្តទៅជាជំងឺធ្ងន់ទៅធ្ងន់ទៅស្ងៀមយ៉ាងយូរវិភាគរោគមិនឃើញនិងគ្មានរោគសញ្ញាអ្វីគួរឲ្យកត់សម្គាល់ច្បាស់លាស់តាំងសម្រាប់គ្រូពេទ្យទាំងសម្រាប់រូបអ្នកជំងឺផ្ទាល់ដំរងនោមមានពីរនិងជាសរីរាងដ៏ចាំបាច់បំផុតរបស់មនុស្ស ដោយសារដំរងនោមនេះហើយទើបយើងអាចរស់រានមានជីវិតនៅលើដីបានខ្ញុំនិយាយយ៉ាងដូច្នេះមកពីខ្ញុំចង់ប្រៀបធៀបអំពីតួនាទីដ៏សំខាន់របស់ដំរងនោមយើងមើលត្រីដែលមានដំរងនោមមានតួនាទីបឋមបំផុតត្រូវបង្ខំចិត្តស្រូបផឹកទឹកជាប្រចាំហើយក៏ត្រូវបញ្ចេញចោលជាប្រចាំដែរ តែមនុស្សយើងវិញមួយថ្ងៃមួយថ្ងៃច្រោះទឹកច្រោះឈាមបានជាង180%លីត្រតែស្រូបយកមកវិញដល់ទៅ95%ដោយបញ្ចេញចោលតែ1លីត្រកន្លះទៅ2លីត្រប៉ុណ្ណោះនេះមានន័យថាយើងអាចបំផ្លាញសារធាតុពុលចេញពីខ្លួនដោយចំណាយទឹកតិចដែលអនុញ្ញាតឲ្យមនុស្សយើងរស់នៅលើដីបានមិនបាច់ត្រូវការរស់នៅក្នុងទឹកប្រៃ បាទដំរងនោមឡើងដំណើរការបន្តិចម្ដងបន្តិចម្ដងយើងនឹងមានស្តុកសារធាតុអំបិលទឹកកាន់តែច្រើនឡើងច្រើនឡើងយើងនឹងមានសភាពតានតឹងជាលំដាប់យើងនឹងមិនអាចកម្ចាត់សារធាតុមួយចំនួនដូចជាសារធាតុប៉ូតាស្យូមដែលហេតុថាដំរងនោមក៏មានតួនាទីផលិតវីតាមីន D សកម្មអីចឹងហើយយើងនឹងមានសុខភាពឆ្អឹងចុះខ្សោយប្រសិនបើមានជំងឺដំរងនោមឬក៏មានបញ្ហាខ្វះក្រពះឈាមក្រហមផងពីព្រោះថាដំរងនោមនេះយើងមិនសូវដឹងទេតាមការពិតទៅក៏មានចំណែកចូលរួមជាអ្នកផលិតអរម៉ូនដែរ ដែលរេសុងដែលរីរិះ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 រិ
l'état de la fonction rénale. Bien évidemment, il ne faut pas oublier la prise de la pression artérielle. ជាទូទៅនៅពេលតម្រងនោមមានដំណើរការមិនស្រួលសរីរាងកាយរបស់មនុស្សយើងអាចទទួលរងផលវិបាកមួយចំនួនដូចជាបាត់ជើងតូចញឹកញាប់ពេលយប់មានក្លិនមិនល្អក្នុងមាត់បាយលែងឆ្ងាញ់ថប់រងាក់រងើចង់ក្អួតរមាស់ស្ពឹកស្រពន់ពេលយប់ត្របកភ្នែកប៉ោងហើមជើងហើយបើការខ្សោយតម្រងនោមនោះឈានដល់កម្រិតចុងក្រោយទៀត នោះជាតិផូតាស្យូមកាន់តែឡើងខ្លាំងរហូតបង្កជាការស្ពឹកស្រពន់ជាប់ឬក៏ឡើងដល់កាំងបេះដូងដល់ស្លាប់តែម្ដងផងដូច្នេះដើម្បីការពារកុំឲ្យជួបគ្រោះមានជំងឺនៅតម្រងនោមលោកសាស្ត្រាចារ្យវិជ្ជាមណ្ឌលប្រេណូមូឡាំងសូមផ្ដល់អនុសាសន៍ដូចខាងក្រោមនេះ ព្រេវនីរលេម៉ាឡាឌីរេណាល់សេស៊ូរទូអេសេលេទីពីស្ទេត្រេសអន់អាម៉ូងស៊ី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 ស៊ូរទូអេសេលេទីពីស្ទេត្រេសអន់អាម៉ូងស